ជំរាបសួរនិងសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងចែករំលែកអ្នកទាំងអស់គ្នាពីសៀវភៅដំណើរស្វែងរកខ្លួនឯងនៅទំព័រទី172ដែលមានចំណងជើងថាចេះនិងមិនចេះចង់ចេះវាស្រួលទេតែបើចង់ត្រូវគ្នាយល់ពីគ្នាមិនមើលងាយគ្នាចេះស្រឡាញ់គ្នាទើបវាពិបាកតើការដឹងខ្លួនល្ងងហៅថាចេះឬការដឹងខ្លួនចេះហៅថាល្ងងរឿងចេះនិងមិនចេះវាជាប្រធានបទដែលមនុស្សជាច្រើនកំពុងតែជជែកពិភាក្សាគ្នាអ្នកខ្លះថាមនុស្សដែលយល់ថាខ្លួនឯងចេះគឺជាមនុស្សល្ងងរីឯអ្នកខ្លះទៀតជឿថាការដឹងថាខ្លួនឯងល្ងងគឺត្រូវការចំណេះដឹងច្រើនណាស់ក្នុងលក្ខខណ្ឌកតវិទ្យាមានន័យថាដឹងខ្លួនល្ងងគឺនឹងស្មើចេះតែបើយល់ច្រឡំថាខ្លួនឯងចេះគឺវានឹងស្មើល្ងងព្រោះការដឹងខ្លួនឯងថាមិនចេះគឺត្រូវការចំណេះដឹងច្រើនខ្លាំងណាស់ទស្សនវិជ្ជាក្រិចសូក្រានិយាយថាខ្ញុំមិនចេះអ្វីទាំងអស់តែខ្ញុំចេះតែម្យ៉ាងគត់គឺខ្ញុំមិនចេះក្នុងន័យនេះខ្ញុំសូមសាកល្បងបកស្រាយឲ្យងាយយល់ឃ្លាមិនចេះអ្វីទាំងអស់វាសំដៅដល់ចេះតាមជំនាញនិងតាមផ្នែកបច្ចេកទេសចេះតែម្យ៉ាងគត់គឺមិនចេះវាមានន័យថាចេះឆ្ងល់ដឹងខ្លួនមិនចេះនៅចំណុចខ្លះហើយស្វែងរកចំណេះដឹងមកដាក់ខ្លួនការសិក្សាទស្សនវិជ្ជាក្រៅតែអំពីសំដៅដល់ការស្រឡាញ់ចំណេះដឹងឬកតេវិជ្ជញ្ញូវាក៏មានលក្ខណៈពិសេសមួយទៀតគឺ questioning ឬជាការចេះដាក់សំណួរការចេះចោទសួរនិងស្វែងរកចម្លើយផងដែរបុគ្គលដែលឆ្លាតគឺជាបុគ្គលដែលពូកែសួរតែមិនមែនជាអ្នកដែលពូកែឆ្លើយទេនេះបង្ហាញថាទស្សនវិជ្ជាជាចម្ងល់ដែលពុំតម្រូវឲ្យនរណាម្នាក់ជឿដោយងាយពេកទេទស្សនវិជ្ជាក្រិចសូក្រាតបានបង្ហាញពាក្យ Notisel ដែលមានន័យដល់ការស្គាល់ខ្លួនឯងច្បាស់ដល់ថ្នាក់ស៊ីជម្រៅបំផុតការពិសោធន៍និងសាកល្បងវានឹងធ្វើឲ្យមនុស្សស្គាល់ខ្លួនឯងច្បាស់កតេបណ្ឌិតនឹងកើតឡើងនៅពេលណាដែលយើងស្គាល់ខ្លួនឯងច្បាស់ហើយកតេបណ្ឌិតវាអាចមានន័យថាគេយ៉ាងម៉េចហើយយើងយ៉ាងម៉េចយើងជាគេហើយគេជាយើងគោរពគេគឺគោរពខ្លួនឯងឥឡូវចូលប្រធានបទចេះនិងមិនចេះវិញចំណេះដឹងថ្នាក់ខួរក្បាលវាគ្មានតម្លៃទេបើយើងមិនប្រើដាវក្នុងស្រោមឬប្រើហើយមិនបានលទ្ធផលល្អនិងមួយទៀតបើយកចំណេះដឹងទៅប្រើខុសផ្លូវល្អសំឯងរឹកបង្ហាញរឹកថាខ្លួនពូកែគ្មានសីលធម៌ជ្រលឹកបើចេះឬមិនចេះវាមិនមែនជារឿងដែលអ្នកដទៃត្រូវដឹងពីយើងទេតែវាជារឿងដែលយើងត្រូវដឹងពីខ្លួនឯងនិងស្គាល់សមត្ថភាពខ្លួនឯងលក្ខណៈពិសេសរបស់អ្នករៀនគឺចេះដាក់ខ្លួនរៀនពីអ្នកដទៃនិងជាពិសេសមនុស្សមានបទពិសោធន៍រឿងចុងក្រោយវាមិនមែនជារឿងចេះឬមិនចេះទេតែជារឿងការគោរពគ្នាទៅវិញទៅមកក្នុងនាមជាមនុស្សដូចគ្នាបើយើងស្គាល់ពាក្យថាគោរពគ្នានិងមិនប្រមាថអ្នកដទៃគឺយើងនឹងលែងនិយាយពីរឿងចេះនិងមិនចេះហើយអរគុណ